សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអតីតមហាសាវកភាគ3ជាបន្តជីវប្រវត្តិរបស់ព្រះមហាកច្ឆាយណដ្ឋេដែលជាអេតតកៈផ្នែកខាងចែកសេចក្តីក្នុងធម៌ដែលតថាគតសម្ដែងដោយសង្ខេបឲ្យពុទ្ធស្ដាប់បានព្រះមហាកច្ឆាយណដ្ឋេលោកមានភាពអង្អាចខាងចែកសេចក្តីនៃព្រះធម៌ដែលព្រះសម្ពុទ្ធទ្រង់សម្ដែងដោយសេចក្តីសង្ខេបឲ្យពុទ្ធស្ដាបានត្រឹមត្រូវតាមពុទ្ធបំណងរហូតបានទទួលការលើកតម្កើងអំពីព្រះលោកនេះថាមានតែមួយមិនមានពីរក្នុងការអធិប្បាយធម៌និងជាអ្នកមានរូបសម្បត្តិល្អជាទីពិតពិលរមិលមើលព្រះមហាកច្ឆាយណដ្ឋេលោកមានជីវប្រវត្តិគួរសិក្សាដូចនេះជីវប្រវត្តិរបស់ព្រះមហាកច្ឆាយណដ្ឋេមានពោលនៅក្នុងអត្ថកថាគម្ពីរមនោរដ្ឋបុរណីក្នុងអត្ថកថាបរមត្ថទីបនីនិងគម្ពីរខុទ្ទកនិកាយអបទានមានសេចក្តីថាក្នុងសម័យព្រះសម្មាសម្ពុទ្ធបទុមុត្រៈស្ដេចទ្រង់ឧបដឹកឡើងក្នុងលោកព្រះមហាកច្ឆាយណដ្ឋេបានកើតនៅក្នុងត្រកូលកហបតីមហាសាលពេលចម្រើនវ័យធំឡើងថ្ងៃមួយបានទៅស្ដាប់ព្រះធម៌ទេសនានៅឯវត្តបានឃើញព្រះបទុមុត្រៈទ្រង់ប្រកាសតែងតាំងភិក្ខុមួយរូបទុកក្នុងតំណែងដ៏ប្រសើរផ្នែកខាងចែកសេចក្តីសង្ខេបក្នុងធម៌ឲ្យពុទ្ធស្ដាប់បានទើបគិតថាភិក្ខុរូបនេះជាអ្នកមានគុណធម៌ដ៏ក្រៃលែងណាស់យើងនឹងបានដូចជាភិក្ខុរូបនេះដែរក្នុងព្រះសាសនាព្រះពុទ្ធអង្គណាមួយនាកាលអនាគតកាលបើលោកគិតដូច្នេះហើយទើបរៀបចំការថ្វាយមហាទានដល់ភិក្ខុសង្ឃមានព្រះសម្មាសម្ពុទ្ធបទុមុត្រៈជាប្រធានរហូតអស់7ថ្ងៃលុះដល់ថ្ងៃទី7បានតាំងសេចក្តីប្រាថ្នាចំពោះព្រះភ័ក្រព្រះបទុមុត្រៈថាបបិទ្ធព្រះសុគតសាស្តាខ្ញុំព្រះអង្គមិនប្រាថ្នាសម្បត្តិយ៉ាងដទៃដោយផលនៃការធ្វើកុសលនេះប៉ុន្តែសូមឲ្យខ្ញុំព្រះអង្គបាននៅតំណែងដ៏ប្រសើរជាភិក្ខុទាំងឡាយផ្នែកខាងចែកសេចក្តីសង្ខេបក្នុងធម៌ឲ្យពុទ្ធស្ដានាកាលអនាគតកុំបីខានឡើយព្រះសម្ពុទ្ធបទុមុត្រៈទ្រង់ព្រះសន្តិសេចក្តីប្រាថ្នាហើយទើបទ្រង់ពិចារណាដល់អនាគតកាលហើយទ្រង់ឃើញថាការប្រាថ្នារបស់កុលបុត្រនេះនឹងបានសម្រេចទើបត្រាស់ថាក្នុងទីបំផុត100000កាប់ខាងមុខនេះមានព្រះពុទ្ធទ្រង់ព្រះនាមសមណគោតមស្ដេចឧបដឹកឡើងក្នុងលោកអ្នកនឹងបានទទួលការតែងតាំងឲ្យជាអ្នកប្រសើរជាងភិក្ខុទាំងឡាយខាងផ្នែកចែកសេចក្តីសង្ខេបក្នុងធម៌ឲ្យពុទ្ធស្ដាប់បានកាលបើព្រះបទុមុត្រៈទ្រង់ជាក៏យ៉ាងនេះហើយទ្រង់បានអនុមោទនាគាថារួចជាស្រេចហើយព្រះអង្គក៏និមន្តត្រឡប់ទៅវិញចំណែកកុលបុត្រនោះបានធ្វើកុសលជារឿយៗរហូតអស់ជីវិតបានត្រែករកទៅក្នុងមនុស្សនិងទេវតាអង្ការជាយូរអង្វែងដោយអំណាចបុណ្យកុសលដែលខ្លួនធ្វើរួចហើយនោះឯងនោះមកដល់កាលនៃព្រះសម្ពុទ្ធសុមេនកុលបុត្រនោះត្រឡប់បានមកកើតជាវិជិត្រធោថ្ងៃមួយវិជិត្រធោនោះបានហោះទៅជួបព្រះមានព្រះភិក្ខុដែលគង់នៅក្នុងដងព្រៃមួយកន្លែងមានសទ្ធាជ្រះថ្លាទើបបូជាដោយការកនិកាដោយផលនៃកុសលនោះធ្វើឲ្យកើតនៅក្នុងទេវលោកអកាលដ៏យូរទៀតមិនធ្លាប់ទៅកើតក្នុងទុគតិឡើយលោកដល់ពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធកស្សបៈលោកបានមកកើតក្នុងត្រកូលមួយនាក្រុងពារាណសី
កាលបើព្រះពុទ្ធស្ដេចបរិនិព្វានទៅហើយលោកបានកសាងប្រជេតីបញ្ចុះព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធកស្សបៈដោយការលះបង់មាស100,000ដំឡឹងដើម្បីចាក់ពុំជាអិនសម្រាប់ការប្រប្រាស់ក្នុងការកសាងប្រជេតីដោយតាំងសេចក្តីប្រាថ្នាថាខ្ញុំកើតក្នុងទីណាណាសូមឲ្យរាងកាយមានពណ៌សម្បុរដូចមាសបានធ្វើកុសលកម្មដតេដតេទៀតពេលអស់ជីវិតទៅក៏បានកើតជាមនុស្សនិងទេវតាអង្ការមួយពុទ្ធដរក្នុងពុទ្ធកាលនេះលោកបានកើតជាបុត្ររបស់ព្រាហ្មណ៍ក្នុងត្រកូលកច្ចាយនៈគោតទៅពុកជាបរោហិតរបស់ព្រះបាទចន្ទបុជោនក្នុងនគរអុជេនីក្នុងខែដែលដាក់ឈ្មោះឲ្យលោកមេតាបេតាប្រឹក្សាគ្នាថាបុត្ររបស់យើងមានពណ៌សម្បុរដូចមាសគួរនឹងកាន់យកនិមិត្តដ៏ល្អនោះហើយដាក់ឈ្មោះឲ្យថាកញ្ញណៈឬកច្ចណៈដែលប្រែថាមាសកញ្ញណៈមាននោះកាលចម្រើនវ័យធំហើយក៏បានសិក្សាវិជ្ជាត្រៃវេទរហូតដល់ចប់ទាំងមានភាពជំនាញទៀតផងកាលបបិតាធ្វើការកិរិយាទៅទើបបានទទួលតំណែងជាបុរោហិតចំនួនបិតាប៉ុន្តែឈ្មោះរបស់លោកនៅក្នុងការខាងក្រោយមកប្ដូរជាកច្ចាយណៈតាមឈ្មោះត្រកូលកាលជាខាងក្រោយមកព្រះបាទចន្ទបុជោនទ្រង់ជ្រាបដំណឹងថាព្រះសម្មាសម្ពុទ្ធទ្រង់ឧបដឹកឡើងក្នុងលោកហើយស្ដេចតែងតែចារឹកទៅសម្ដែងធម៌ញាំងប្រយោជន៍ឲ្យសម្រេចដល់មហាជនជាច្រើនទ្រង់មានព្រះរាជបំណងនឹងក្រាបទូលអរតនីព្រះមានប្រភាកឲ្យស្ដេចយាងមកប្រកាសសាសនានៅនានគរឧជិនីផងទើបទ្រង់ត្រាស់បញ្ជាឲ្យប្រជុំពួកអាមាត្យរាជពួករហិនហើយមានរាជតម្រាស់សួរថាអ្នកអស់លោកទាំងឡាយអ្នកណាមានសមត្ថភាពអាចដើម្បីទៅត្រាស់ទូលអរតនីព្រះនុគនាថឲ្យស្ដេចយាងមកបានសូមឲ្យអ្នកនោះចូលទៅត្រាស់ទូលអរតនីព្រះសាពុទ្ធមកពួកអាមាត្យក្រាបបង្គំទូលថាអ្នកដតីដែលនឹងមានសមត្ថភាពទៅត្រាស់ទូលអរតនីព្រះចិនស្រីនោះមិនឃើញមានឡើយក្រៅអំពីកច្ចាយនៈព្រាហ្មណ៍ដែលជាអាចារ្យតែម្នាក់ប៉ុណ្ណោះសូមព្រះអង្គទ្រង់ព្រះករុណាឲ្យកច្ចាយនៈព្រាហ្មណ៍ទៅចុះព្រះបាទចន្ទរូបជោនទើបត្រាស់បញ្ជាឲ្យកច្ចាយនៈរាជបុរោហិតទៅត្រាប់ទូលអរតនីព្រះសម្ពុទ្ធមកកាន់នគរអុជិនីនេះកច្ចាយនៈព្រាហ្មណ៍ក្រាបបង្គំទូលទទួលដោយការស្ម័គ្រចិត្តនិងក្រាបបង្គំទូលាបួសផងថាសូមដែលជាកាលខ្ញុំព្រះអង្គទៅហើយសូមឲ្យខ្ញុំព្រះអង្គបានបព្វជិះផងខ្ញុំព្រះអង្គនឹងក្រាបទូលអរតនីព្រះសគុតសាស្តាឲ្យព្រះអង្គជាងមកព្រះរាជាទ្រង់ត្រាស់អនុញ្ញាតថាលោកអាចារ្យធ្វើយ៉ាងណានេះមួយក៏បានប៉ុន្តែចូលយាងព្រះភិក្ខវីមកឲ្យបានកំខានឡើយកច្ចាយនៈព្រាហ្មណ៍កាលបើបានទទួលព្រះបរមរាជានុញ្ញាតហើយទើបគិតពិចារណាមើលថាអ្នកដែលអាចចូលទៅគាល់ព្រះសម្ពុទ្ធមិនចាំបាច់ច្រើនគ្នាឡើយហើយបាននាំយកព្រាហ្មណ៍7នាក់ទៅជាមួយផងរួមទាំងអស់មាន8នាក់ក្នុងខណៈដែលកច្ចាយនៈព្រមទាំងសម្ដែង7នាក់ទៀតបានធ្វើដំណើររហូតមកដល់ក៏ចូលទៅគាល់ព្រះសក្យវុនីព្រះអង្គក៏ទ្រង់សម្ដែងធម៌ឲ្យដល់ជនទាំងនោះបានស្ដាប់ការចប់ព្រះធម៌ទេសនាកច្ចាយនៈព្រមជាមួយនឹងព្រាហ្មណ៍7នាក់ទៀតបានសម្រេចជាព្រះអរហន្តព្រមទាំងបដិសម្ពទាទៀតផងពេលនោះក៏ទូលសូមបព្វជិះឧបសម្ពទាព្រះមានព្រះភិក្ខុ
ទើបត្រាស់ថាអ្នកចូលមកជាភិក្ខុចុះនេះជាការបួសដោយវិធីជាអេហិភិក្ខុឧបសម្បទាជាវិធីបំពេញអ្នកដែលបានសម្រេចជាព្រះអរហន្តមុនបួសរំពេចនោះឯងព្រមទាំង8អ្នកនោះក៏ត្រឡប់មានភេទជាភិក្ខុត្រូវត្រង់បាតនិងជាវរដែលសម្រេចដោយបញ្ញារិទ្ធដោយព្រះធរៈមានវោសា100ដូចនោះឯងកិច្ចនៃការបួសដល់ទីបំផុតហើយព្រះមហាកច្ឆាយនៈធេរមិនបាននៅស្ងៀមតែងតែចាំនៅព្រះរាជតម្រាស់របស់ព្រះបាទចន្ទឌុបច្ចោលទើបក្រាបទូលអរតនីព្រះសម្ពុទ្ធឲ្យស្ដេចយាងទៅកាន់នគរអូជានីព្រះអង្គទ្រង់ស្ដាប់ហើយក៏ជ្រាបថាធម្មតាព្រះពុទ្ធទាំងឡាយព្រះអង្គបាននិមន្តទៅក្នុងស្ថានទីដែលមិនសមគួរឡើយព្រោះដូច្នោះទើបព្រះភគវាត្រាស់ថាអ្នកចូលទៅនឹងកាលអ្នកទៅដល់ព្រះរាជានឹងទ្រង់ជ្រះថ្លាចំពោះជាមួយពួកអ្នកមិនខានឡើយព្រះមហាកច្ឆាយនៈធេរគិតថាព្រះពុទ្ធដីការបស់ព្រះពុទ្ធទាំងឡាយមានតែមួយដងប៉ុណ្ណោះមិនមានលើកទី2ឡើយទើបក្រាបបង្គំទូលានាំភិក្ខុ7រូបទៅជាមួយផងនិមន្តទៅកាន់នគរអុជានីក្នុងរវាងផ្លូវបានឈៀងចូលទៅបណ្ឌបាតក្នុងនាលិនិគមកន្លែងនាលិនិគមនោះមានទេធិធីតាម្នាក់កាលដែលមេត្តាបិតាធ្វើការកិរិយាទៅហើយត្រឡប់ជាមនុស្សទាល់ក្រទៅវិញនៅជាមួយនឹងអ្នកបម្រើម្នាក់ប៉ុន្តែជាអ្នកមានរូបរាងកាយល្អស្អាតមានសក់វែងស្អាតគួរឲ្យជាទីស្រឡាញ់ណាស់ចំណែកទេធិធីតាត្រកូលមួយទៀតជាស្រីដែលមានសក់តិចធ្លាប់ប្រាអ្នកបម្រើរបស់ខ្លួនឲ្យទៅសុំទិញសក់ទេធិធីតាធ្លាក់ខ្លួនក្រនោះឲ្យតម្លៃ100ឬ1000កហាបណាប៉ុន្តែនាងមិនលក់ឡើយក្នុងថ្ងៃមួយទេធិធីតាដែលធ្លាក់ខ្លួនក្រនោះបានឃើញព្រះមហាកច្ឆាយនៈធេរនិមន្តបណ្ឌបាតរួមជាមួយនឹងភិក្ខុ7រូបប៉ុន្តែនៅមិនទាន់បានចង្ហាន់សោះក្នុងបាតរបស់លោកក៏គ្មានចង្ហាន់ដែរនាងគិតថារូបសម្បត្តិដែលមានពណ៌សម្បុរដូចមាសនេះប្រកបជាព្រាមលោកមិនទាន់បានទទួលចង្ហាន់ពីនរណានេះមួយដល់ឡើយយើងនឹងដាក់បាតចំពោះលោកប៉ុន្តែទេយ្យធម៌របស់យើងមិនមាននាងសេចក្ដីគិតដោយការអនិច្ចភិក្ខុសង្ឃកាលបើនាងគិតត្រឹមតែមួយភ្លែតក៏បាននឹកឃើញថាទេធីតាអណោធ្លាប់ប្រាអ្នកបម្រើឲ្យមកសុំទិញសក់របស់យើងប៉ុន្តែយើងមិនព្រមលក់ពេលនេះយើងនឹងលក់សក់របស់យើងឲ្យដល់គេដើម្បីយកប្រាក់មកទិញចង្ហាន់ប្រគេនភិក្ខុសង្ឃលោកនាងបាននឹកឃើញដូច្នេះហើយទើបនិមន្តព្រះថេរៈទាំង8រូបឡើងមកគង់លើផ្ទះហើយខ្លួនឯងចូលទៅបន្ទប់កាត់សក់ឲ្យអ្នកបម្រើយកទៅលក់ឲ្យសេដ្ឋីធីតាឯណោះដោយតម្លៃប៉ុន្មានក៏បានខ្ញុំនឹងថ្វាយចង្ហាន់ដល់លោកម្ចាស់ទាំងឡាយអ្នកបម្រើអនិច្ចសេដ្ឋីធីតាដែលធ្លាក់ខ្លួនក្រដែលឃើញកាត់ធ្វើយ៉ាងនេះហើយនាងក៏ហូរទឹកភ្នែកដោយមិនដឹងខ្លួនចេញមកយកដៃជូតទឹកភ្នែករួចហើយកាន់យកសក់សេដ្ឋីធីតាទៅទាំងមិនឲ្យព្រះថេរៈទាំងឡាយបានឃើញធម្មតារបស់មានតម្លៃនឹងលក់បានតម្លៃថ្លៃពេលមនុស្សត្រូវការប្រសិនបើមិនត្រូវការហើយរបស់មានតម្លៃក៏មិនថ្លៃដែរព្រោះដូច្នោះទើបសេដ្ឋីធីតាគិតថាក្នុងកាលមុនយើងអាចទិញសក់នេះបានដោយតម្លៃថ្លៃឥឡូវនេះគេព្រមកាត់សក់ដូចឲ្យយើងសក់ក៏មានតម្លៃថោករហូតដល់តម្លៃ8កហាបណៈព្រមទាំងនិយាយថាកាលមុនខ្ញុំមិនអាចទិញសក់នេះអំពីចៅហ្វាយស្រីរបស់នាងបានសូម្បីឲ្យតម្លៃថ្លៃខ្ពស់បំផុតយ៉ាងណាក៏ដោយ
ក៏មិនព្រមលក់ឲ្យឡើយប៉ុន្តែឥឡូវនេះសក់នេះឲ្យតម្លៃ8កហាបណៈសំរុំណាស់ទៅហើយអ្នកបំរើមិននិយាយស្ដីអ្វីឡើយនាំយកប្រាក់8កហាបណៈឲ្យទៅចៅវាយស្រីនោះទៅឲ្យអ្នកបំរើយកប្រាក់8កហាបណៈទៅទិញចង្ហាន់8ចំណែកក្នុងមួយចំណែកមួយចំណែកមួយកហាបណៈហើយដាក់ចង្ហាន់ទាំងនោះទៅក្នុងបាត្រព្រះថេរៈទាំងអស់ព្រះថេរៈទាំងឡាយមានព្រះមហាកច្ចាយនៈជាដើមបានឃើញសទ្ធិធីតាតែមានសេចក្តីជ្រះថ្លាយ៉ាងត្រៃលេខនោះហើយទៅសួរថាសទ្ធិធីតាទៅណាអ្នកបំរើតបថានៅក្នុងបន្ទប់ព្រះថេរៈពោលថាចូលទៅហៅនាងមកសទ្ធិធីតានោះក៏ព្រមចេញមកជួបព្រះថេរៈទាំងនោះបានថ្វាយបង្គំព្រះថេរៈដោយសេចក្តីជ្រះថ្លាហើយសក់របស់នាងដែលត្រូវកាត់យ៉ាងខ្លីនោះត្រឡប់ដុះវែងឡើងដូចដើមវិញទៀនដែលបុគ្គលបូជាចំពោះអ្នកមានសិលមានគុណធម៌ដ៏ខ្ពង់ខ្ពស់រមែងអត់ផលក្នុងបច្ចុប្បន្ននេះឃើញទាន់ភ្នែកព្រះថេរៈទាំងឡាយបានទទួលចង្ហាន់បណ្ឌបាតហើយបានហោះឡើងទៅឯដល់អាកាសនៅចំពោះមុខសទ្ធិធីតានោះទៅចុះក្នុងកាញ្ចនឧទ្យានរបស់ព្រះបាទចតុបច្ចុប្បន្ននាយឧទ្ជាបានឃើញព្រះថេរៈទាំងនោះហើយទើបទៅក្រាបបង្គំទូលព្រះរាជាថាបព្វតមហារាជព្រះបរហិតកច្ចាយនៈបានបព្វជាហើយឥឡូវមកស្នាក់អាស្រ័យក្នុងព្រះរាជឧទ្ជានៅឡើយព្រះបាទចន្ទបច្ចុប្បន្នស្ដេចបានយាងទៅកាន់ព្រះរាជឧទ្ជានភ្លាមៗប៉ុន្តែត្រូវពេលដែលព្រះថេរៈទាំងឡាយឆាន់រួចជាស្រេចព្រះរាជាក៏ថ្វាយបង្គំហើយទើបត្រាស់សួរថាព្រះសម្មាសម្ពុទ្ធទ្រង់ប្រថាប់នៅក្នុងទីណាព្រះកច្ចាយនៈតបថាព្រះលោកនាថទ្រង់មិនបាននិមន្តមកទេប៉ុន្តែទ្រង់អនុញ្ញាតឲ្យអាត្មាមកជំនួសវិញព្រះរាជាទ្រង់ត្រាស់សួរទៀតថាថ្ងៃនេះលោកម្ចាស់ទាំងឡាយបានចង្ហាន់មកពីណាឆាន់ព្រះថេរៈទាំងនោះបានដំណើររឿងសេចក្តីល្អរបស់សទ្ធិធីតាឲ្យព្រះរាជាទ្រង់ស្តាប់ថាសទ្ធិធីតាកំសត់ម្នាក់ដែលនៅក្នុងនាលីនិគមបានកាត់សក់របស់ខ្លួនយកទៅលក់យកប្រាក់មកទីចង្ហាន់តបាតរបស់អត្តមភាពព្រះរាជាទ្រង់ស្តាប់ហើយទ្រង់សពព្រះរតីក៏ថ្វាយបង្គំលាព្រះថេរៈទាំងឡាយនិងស្ដេចត្រឡប់ទៅដល់ព្រះរាជវាំងវិញហើយឲ្យគេទៅនាំយកសិទ្ធិធីតាកំសត់នោះមកធ្វើជាអគ្គមហេសីរបស់ខ្លួនចាប់ដើមពីនោះមកព្រះបាទចន្ទបច្ចុប្បន្នទ្រង់ធ្វើសក្ការៈគោរពបូជាចំពោះព្រះថេរៈទាំងនោះជារឿយៗព្រះមហាកច្ចាយនៈទេអាចធ្វើឲ្យមហាជនកើតសេចក្តីជ្រះថ្លាក្នុងការសម្ដែងធម៌របស់ខ្លួនជនជាច្រើនអ្នកបានបួសក្នុងសំណាក់ព្រះថេរៈដោយសេចក្តីជ្រះថ្លាចាប់ពីព្រះកច្ចាយនៈទេព្រមទាំងព្រះថេរៈ7រូបទៀតមកគង់នៅក្នុងនគរអុជានីបានធ្វើឲ្យនគរអុជានីទាំងអស់រុងរឿងស្រស់បោះដោយសម្ពុតកាសាវិភ័ព្ទច្រើនទៅដោយអ្នកស្វែងរកបុណ្យបន្ទាប់មកអគ្គមហេសីរបស់ព្រះបាទចន្ទបច្ចុប្បន្នទ្រង់មានព្រះរាជអរោះមួយព្រះអង្គទ្រង់កំណត់ព្រះនាមឲ្យព្រះរាជអរោះថាគោបាលកុមារព្រះនាមនេះប្រោះព្រះរាជទានឲ្យដូចគ្នានឹងឈ្មោះរបស់ជីតាតាំងពីពេលនោះមកសទ្ធិធីតាដែលជាអគ្គមហេសីរបស់ព្រះបាទចន្ទបច្ចុប្បន្ននោះទើបបាននាមមួយទៀតថាព្រះនាងគោបាលមេតាព្រះនាងរងរត់តែមានសេចក្តីជ្រះថ្លាចំពោះបុណ្យកុសលណាស់ដែលខ្លួនបានធ្វើហើយទើបទូលសូមព្រះបាទចន្ទបច្ចុប្បន្នដើម្បីកសាងវត្តថ្វាយដល់ព្រះថេរៈក្នុងកាញ្ចនឧទ្យាននោះឯងការនាំកងទ័ព
ធម៌ចារឹកប្រកាសព្រះសាសនារបស់ព្រះកច្ចាយណត្ថេនិងព្រះធរៈទាំង7រូបទៀតជាផលឲ្យព្រះបាទចន្ទប្រជោតព្រមទាំងអ្នកនគរអុជេនីកើតសេចក្តីជ្រះថ្លាហើយទើបត្រឡប់មកគាល់ព្រះសម្ពុទ្ធម្ដងទៀតកាលដែលព្រះមហាកច្ចាយណត្ថេបានទទួលការលើកដំកើងឲ្យជាអ្នកចែកសេចក្តីសង្ខេបឲ្យពុទ្ធស្ដាប់បាននោះគ្រាមួយព្រះមានព្រះភិយត្រង់សំដែងភតេករតសូត្រទុកដោយសង្ខេបដែលប្រកាសនៅក្នុងគម្ពីរមជ្ឈមនិកាយឧបរិបណ្ណាសកៈដូចមានសេចក្តីថាបុគ្គលមិនគប្បីអឡោះអឡ័យបញ្ចខន្ធជាអតីតៈមិនគប្បីប្រាថ្នាបញ្ចខន្ធជាអនាគតព្រោះថាបញ្ចខន្ធាជាអតីតៈបញ្ចខន្ធនោះកន្លងផុតទៅហើយបញ្ចខន្ធាជាអនាគតបញ្ចខន្ធនោះក៏មិនទាន់មកដល់មួយទៀតបុគ្គលណាពិចារណាឃើញច្បាស់នៅធម៌ជាបច្ចុប្បន្នក្នុងទីនោះនោះបុគ្គលនោះនោះដឹងច្បាស់នៅព្រះនិព្វានដែលមិនរសេមរសាមមិនកំរើកហើយត្រូវចម្រើនឲ្យរឿយរឿយនៅផលសមបត្តិដែលជាអារម្មណ៍របស់ព្រះនិព្វាននោះឯការជាជាមជាគ្រឿងដុតនៅកិលេសបុគ្គលគួរធ្វើក្នុងថ្ងៃនេះឯងអ្នកណានឹងដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកបានព្រោះថាការតតុលរបស់ជើងចំពោះមច្ចុបដែលមានសេនាច្រើននោះมันមានសោះឡើយមុននេះជាអ្នកស្ងប់ទុកតែហៅបុគ្គលដែលមានវិហេរធម៌យ៉ាងនេះមានជាយាមដុតកម្ដៅកិលេសជាអ្នកមិនជិលច្រអូសអស់ថ្ងៃនឹងយប់នោះឯងថាជាអ្នកមានរាត្រីមួយដ៏ចម្រើនឧទ្ទេសនេះបើព្រះមានបនទ្រង់សំដែងដោយសេចក្តីសង្ខេបមិនបានចែកសេចក្តីដោយពុស្ដាអ្នកណានោះក៏បីចែកសេចក្តីដោយពុស្ដាបានមនាលអវសោកច្ចាយណៈពួកយើងខ្ញុំទាំងនោះមានសេចក្តីត្រេះរិះយ៉ាងនេះថាព្រះមហាកច្ចាយណៈមានអាយុនេះឯងព្រះសាស្តាតែងសរសើរផងពួកសាព្រហ្មចារីជាអ្នកចេះដឹងបានលើកតម្កើងផងព្រះមហាកច្ចាយណៈមានអាយុអាចចែករំលែកសេចក្តីនៃឧទ្ទេសដែលព្រះមានព្រះភិយទ្រង់សំដែងដោយសង្ខេបនេះឲ្យពុស្ដាបានផងបើដូច្នោះគួរតែយើងនាំគ្នាចូលទៅរកព្រះមហាកច្ចាយណៈមានអាយុលុះចូលទៅដល់ហើយត្រូវសួរសេចក្តីនេះនឹងព្រះមហាកច្ចាយណៈនេះមានអាយុសូមឲ្យព្រះមហាកច្ចាយណៈមានអាយុឯសេចក្តីឲ្យទានព្រះមហាកច្ចាយណៈពោលថាមនាលអវសោបរោះអ្នកត្រូវការដោយខ្លឹមឈើស្វែងរកខ្លឹមឈើត្រាច់ស្វែងរកខ្លឹមឈើកាលឈើមានខ្លឹមដោះនៅមុខក៏រំលងគល់រំលងដើមហើយសង្កល់រកខ្លឹមឯមែកនិងសន្លឹកវិញមានឧបមាយ៉ាងណាមិញសេចក្តីនេះក៏មានឧបមាយ៉ាងនោះដែរព្រះសាស្តានៅក្នុងទីចំពោះមុខរបស់លោកអ្នកមានអាយុទាំងឡាយពួកលោករំលងព្រះមានព្រះភិយនោះហើយសម្គាល់សេចក្តីដែលត្រូវសួរនោះចំពោះខ្ញុំវិញមនាលអវសោព្រោះថាព្រះមានព្រះភិយអង្គនោះទ្រង់ជ្រាបនៅធម៌ដែលគួរជ្រាបបានឃើញនៅធម៌ដែលគួរឃើញបានទ្រង់មានបញ្ញាចក្ខុមានញាណទ្រង់មានធម៌មានគុណដ៏ប្រសើរទ្រង់កាន់ធម៌ប្រព្រឹត្តធម៌
ពញ្ញលសេចក្តីទ្រង់ប្រទានដល់អមតៈជាម្ចាស់ធម៌ជាព្រះតថាគតទើបសំគាល់ដល់ប្រាថ្នានោះគឺកាលវេលាដែលអ្នកទាំងឡាយគួរតែសួរសេចក្តីនោះនឹងព្រះមានព្រះភាកបើព្រះអង្គទ្រង់ដោះស្រាយដល់អ្នកទាំងឡាយយ៉ាងណាចូលអ្នកទាំងឡាយចាំទុកសេចក្តីនោះយ៉ាងនោះចុះមនាលអាវសោកច្ចាយណៈព្រះមានព្រះភាកព្រះអង្គជ្រាបនៅធម៌មានបញ្ញាចក្ខុយើងទាំងឡាយក៏បីចាំទុកសេចក្តីនោះយ៉ាងនោះក៏ពិតមែនហើយតែថាព្រះមហាកច្ចាយណៈមានអាយុព្រះសក្តាតែងសរសើរផងពួកសព្រហ្មចារីបុគ្គលជាអ្នកចេះដឹងតែងលើកតម្កើងផងមួយទៀតព្រះមហាកច្ចាយណៈលោកអាចចែកសេចក្តីនៃឧទ្ទេសដែលព្រះភគវីសម្ដែងហៅដោយសេចក្តីសុខែមិនទាន់ចែករំលែកសេចក្តីដោយពុស្ដានោះឲ្យពុស្ដាបានផងសូមព្រះមហាកច្ចាយណៈមានអាយុកុំធ្វើឲ្យជាជូរឡើយសូមចែកឲ្យទៀនព្រះមហាកច្ចាយណៈតបថាមនាលអវសោបើដូច្នោះលោកទាំងឡាយចូលស្ដាប់ចូលធ្វើទុកក្នុងចិត្តឲ្យប្រពៃចាស់ខ្ញុំនឹងសម្ដែងប្រាប់ពួកភិក្ខុទាំងនោះក៏ទទួលពាក្យរបស់ព្រះមហាកច្ចាយណៈមានអាយុថាករណាអវសោមនាលអវសោកាលព្រះសព្ទពុទ្ធទ្រង់សម្ដែងនៅឧទ្ទេសនោះដោយសង្ខេបមិនទាន់បានចែកសេចក្តីឲ្យពុស្ដាខ្ញុំយល់សេចក្តីពុស្ដាដូចនេះមនាលអវសោបុគ្គលអឡោះអឡៃបញ្ចខន្ធជាអតីតៈតើដូចម្ដេចវិញ្ញាណរមែងជាប់ជំពាក់នឹងឆន្ទរិគៈក្នុងចក្ខុក្នុងរូបនោះថាអាត្មាអញមានចក្ខុក្នុងអតីតៈដូចនេះបុគ្គលតែត្រេកអរចំពោះចក្ខុក្នុងរូបនោះព្រោះវិញ្ញាណជាប់ជំពាក់ដោយឆន្ទរិគៈតើបុគ្គលត្រេកអរចំពោះចក្ខុក្នុងរូបនោះឈ្មោះថាអឡោះអឡៃចក្ខុក្នុងរូបជាអតីតៈអាត្មាអញមានសតៈក្នុងកាលជាអតីតៈដូច្នេះមានសំលេងដូច្នេះអាត្មាអញមានធិញ្ញៈក្នុងកាលជាអតីតៈដូច្នេះមានក្លិនដូច្នេះអាត្មាអញមានជីវហាក្នុងកាលជាអតីតៈដូច្នេះមានរស់ដូច្នេះអាត្មាអញមានកាយក្នុងកាលជាអតីតៈដូច្នេះមានផលថាពៈដូច្នេះអាត្មាអញមានចិត្តក្នុងកាលជាអតីតៈដូច្នេះមានធម្មរម្យដូច្នេះវិញ្ញាណរមែងជាប់ជំពាក់នឹងឆន្ទរិគៈក្នុងចិត្តនឹងធម្មរម្យនោះដូច្នេះបុគ្គលរមែងត្រេកអរចំពោះចិត្តនឹងធម្មរម្យនោះព្រោះវិញ្ញាណជាប់ជំពាក់នឹងឆន្ទរិគៈកាលបុគ្គលត្រេកអរចំពោះចិត្តនឹងធម្មរម្យនោះឈ្មោះថានៅអឡោះអឡៃចិត្តនឹងធម្មរម្យជាអតីតៈមនាលអវសោបុគ្គលនៅអឡោះអឡៃបញ្ចខន្ធជាអតីតៈយ៉ាងនេះឯងមនាលអវសោបុគ្គលមិនអឡោះអឡៃបញ្ចខន្ធជាអតីតៈតើដូចម្ដេចវិញ្ញាណរមែងមិនជាប់ជំពាក់នឹងឆន្ទរិគៈក្នុងចក្ខុនឹងរូបនោះថាអាត្មាអញមានចក្ខុក្នុងកាលជាអតីតៈដូច្នេះមានរូបដូច្នេះបុគ្គលរមែងមិនត្រេកអរចំពោះចក្ខុនឹងរូបនោះព្រោះវិញ្ញាណមិនបានជាប់ជំពាក់នឹងឆន្ទរិគៈកាលបុគ្គលមិនត្រេកអរចំពោះចក្ខុនឹងរូបនោះឈ្មោះថាមិនបានអឡោះអឡៃចក្ខុនឹងរូបជាអតីតៈអាត្មាអញមានសតៈក្នុងកាលជាអតីតៈដូច្នេះមានសំលេងដូច្នេះ
អាត្មាអញមានធានៈក្នុងការជាអតីតដូច្នេះមានក្លិនដូច្នេះអាត្មាអញមានជីវៈក្នុងការជាអតីតដូច្នេះមានរស់ដូច្នេះអាត្មាអញមានកាយក្នុងការជាអតីតដូច្នេះមានផលតពៈដូច្នេះវិញ្ញាណរមែងមិនជាប់ចម្ពាក់ដោយឆន្ទរិគៈក្នុងចិត្តនិងធម្មរមរុក្ខាអាត្មាអញមានចិត្តនៅក្នុងការជាអតីតដូច្នេះមានធម្មរមដូច្នេះបុគ្គលមិនត្រេកអរចំពោះចិត្តនិងធម្មរមនោះព្រោះវិញ្ញាណមិនជាប់ចម្ពាក់ដោយឆន្ទរិគៈកាលបុគ្គលមិនត្រេកអរចំពោះចិត្តនិងធម្មរមនោះឈ្មោះថាមិនអាឡោះអាឡ័យចិត្តនិងធម្មរមជាអតីតមនីលអវសោបុគ្គលមិនអាឡោះអាឡ័យបញ្ចខន្ធជាអតីតយ៉ាងនេះឯងមនីលអវសោបុគ្គលប្រាថ្នានៅបញ្ចខន្ធជាអនាគតតើដូចម្តេចបុគ្គលតំកល់ចិត្តដើម្បីការបាននៅរបស់ដែលមិនទាន់បានថាក្នុងកាលជាអនាគតសូមអរអាត្មាអញមានចក្ខុដូច្នេះមានរូបដូច្នេះព្រោះការតំកល់ចិត្តជាបច្ច័យនាំឲ្យបុគ្គលត្រេកអរចំពោះចក្ខុនិងរូបនោះកាលបុគ្គលត្រេកអរចំពោះចក្ខុនិងរូបនោះឈ្មោះថាប្រាថ្នានៅចក្ខុនិងរូបជាអនាគតក្នុងកាលជាអនាគតសូមអរអាត្មាអញមានសត្តៈដូច្នេះមានសំឡេងដូច្នេះក្នុងកាលជាអនាគតសូមអរអាត្មាអញមានធានៈដូច្នេះមានក្លិនដូច្នេះក្នុងកាលជាអនាគតសូមអរអាត្មាអញមានកាយដូច្នេះមានផលតពៈដូច្នេះបុគ្គលតម្កល់ចិត្តដើម្បីការបាននៅចិត្តនិងធម្មរមដែលមិនទាន់បានថាក្នុងកាលជាអនាគតសូមអរអាត្មាអញមានចិត្តដូច្នេះមានធម្មរមដូច្នេះព្រោះការតម្កល់ចិត្តជាបច្ច័យនាំឲ្យបុគ្គលនោះត្រេកអរចំពោះចិត្តនិងធម្មរមនោះតើបុគ្គលត្រេកអរចំពោះចិត្តនិងធម្មរមនោះឈ្មោះថាប្រាថ្នានៅចិត្តនិងធម្មរមជាអនាគតមនីលអវសោបុគ្គលប្រាថ្នានៅបញ្ចខន្ធជាអនាគតយ៉ាងនេះឯងមនីលអវសោបុគ្គលមិនប្រាថ្នានៅបញ្ចខន្ធជាអនាគតតើដូចម្តេចបុគ្គលមិនតម្កល់ចិត្តដើម្បីការបាននៅរបស់ដែលខ្លួនមិនទាន់បានថាក្នុងកាលជាអនាគតសូមអរអាត្មាអញមានចក្ខុដូច្នេះមានរូបដូច្នេះព្រោះការមិនបានតម្កល់ចិត្តជាបច្ច័យនាំឲ្យបុគ្គលលែងត្រេកអរចំពោះចក្ខុនិងរូបនោះកាលបុគ្គលលែងត្រេកអរចំពោះចក្ខុនិងរូបនោះឈ្មោះថាមិនប្រាថ្នានៅចក្ខុនិងរូបជាអនាគតក្នុងកាលជាអនាគតសូមឲ្យអាត្មាអញមានសោតៈដូច្នេះមានសំឡេងដូច្នេះក្នុងកាលជាអនាគតសូមឲ្យអាត្មាអញមានធានៈដូច្នេះមានក្លិនដូច្នេះក្នុងកាលជាអនាគតសូមឲ្យអាត្មាអញមានជីវៈដូច្នេះមានរស់ដូច្នេះក្នុងកាលជាអនាគតសូមឲ្យអាត្មាអញមានកាយដូច្នេះមានផលតពៈដូច្នេះបុគ្គលមិនបានតម្កល់ចិត្តទុកដើម្បីការបានឫចិត្តនិងធម្មរមដែលមិនទាន់បានថាក្នុងកាលជាអនាគតសូមឲ្យអាត្មាអញមានចិត្តដូច្នេះមានធម្មរមដូច្នេះព្រោះការមិនបានតម្កល់ចិត្តទុកជាបច្ច័យនាំឲ្យបុគ្គលលែងត្រេកអរចំពោះចិត្តនិងធម្មរមនោះកាលបុគ្គលលែងត្រេកអរចំពោះចិត្តនិងធម្មរមនោះឈ្មោះថាមិនប្រាថ្នានៅចិត្តនិងធម្មរមជាអនាគតមនីលអវសោបុគ្គលមិនប្រាថ្នានៅបញ្ញខន្ធជាអនាគតយ៉ាងនេះឯងមនីលអវសោបុគ្គលរកតែរសាមក្នុងពួកធម៌ជាបច្ចុប្បន្នតើដូចម្តេចមនីលអវសោចក្ខុនិងរូបទាំងពីរនេះជាបច្ចុប្បន្ន
វិញ្ញាណរមែងជាប់ចម្ពាក់នឹងឆន្ទរិយៈក្នុងចក្ខុនឹងរូបជាបច្ចុប្បន្ននេះឯងបុគ្គលត្រេកអរចំពោះចក្ខុនឹងរូបនោះព្រោះវិញ្ញាណជាប់ចម្ពាក់នឹងឆន្ទរិយៈកាលបុគ្គលត្រេកអរចំពោះចក្ខុនឹងរូបនោះឈ្មោះថារសេមរសាមក្នុងពួកធម៌ជាបច្ចុប្បន្នមនាលអវសោត្រជាតនឹងសំលេងច្រមុះនឹងក្លិនអណ្តាតនឹងរសកាយនឹងផលតពៈចិត្តនឹងធម្មរំទាំងពីរនេះជាបច្ចុប្បន្នវិញ្ញាណរមែងជាប់ចម្ពាក់នឹងឆន្ទរិយៈក្នុងចិត្តនឹងធម្មរំនោះឯងបុគ្គលរមែងត្រេកអរចំពោះចិត្តនឹងធម្មរំនោះព្រោះវិញ្ញាណជាប់ចម្ពាក់នឹងឆន្ទរិយៈកាលបុគ្គលត្រេកអរចំពោះចិត្តនឹងធម្មរំជាបច្ចុប្បន្ននោះឈ្មោះថារសេមរសាមក្នុងពួកធម៌ជាបច្ចុប្បន្នមនាលអវសោបុគ្គលរសេមរសាមក្នុងធម៌ជាបច្ចុប្បន្នយ៉ាងនេះឯងមនាលអវសោបុគ្គលមិនរសេមរសាមក្នុងពួកធម៌ជាបច្ចុប្បន្នតែដូចម្តេចមនាលអវសោចក្ខុនឹងរូបទាំងពីរនេះជាបច្ចុប្បន្នវិញ្ញាណមិនជាប់ចម្ពាក់នឹងឆន្ទរិយៈក្នុងចក្ខុនឹងរូបជាបច្ចុប្បន្ននោះឯងបុគ្គលមិនត្រេកអរចំពោះចក្ខុនឹងរូបនោះព្រោះវិញ្ញាណមិនជាប់ចម្ពាក់នឹងឆន្ទរិយៈកាលបុគ្គលមិនត្រេកអរចំពោះចក្ខុនឹងរូបនោះឈ្មោះថាមិនរសេមរសាមក្នុងពួកធម៌ជាបច្ចុប្បន្នមនាលអវសោត្រជាដែលសំលេងច្រមុះនឹងក្លិនអន្តាតនឹងរសកាយនឹងផលតពៈចិត្តនឹងធម្មរំទាំងពីរនេះជាបច្ចុប្បន្នវិញ្ញាណរមែងមិនជាប់ចម្ពាក់នឹងឆន្ទរិយៈក្នុងចិត្តនឹងធម្មរំជាបច្ចុប្បន្ននោះឯងបុគ្គលមិនត្រេកអរចំពោះចិត្តនឹងធម្មរំជាបច្ចុប្បន្ននោះព្រោះវិញ្ញាណមិនជាប់ចម្ពាក់នឹងឆន្ទរិយៈកាលបុគ្គលមិនត្រេកអរចំពោះចិត្តនឹងធម្មរំនោះឈ្មោះថាមិនរសេមរសាមក្នុងពុទ្ធោជាបច្ចុប្បន្នមនាលអវសោបុគ្គលមិនរសេមរសាមក្នុងពុទ្ធោជាបច្ចុប្បន្នយ៉ាងនេះឯងសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា